工人แปลថាកម្មករ工人កម្មករសាំងប៉ានធ្វើការជីឈីម៉ាស៊ីនឆាយแล้วសម្ភារៈឆាយแล้วสร้างឆានសៀនខ្សែផលិតកម្មលីងជៀនផ្នែកបន្ទះផ្នែកបន្លាស់លីងជៀនផ្នែកបន្លាស់អានឈួនសុវត្ថិភាពអានឈួនquản lý ការគ្រប់គ្រងquản lý ชื่อเหลือគុណភាព电力អគ្គិសនី电力原料วัตถุធាតុដើម原料ឆាងឃូឃ្លាំងឆាងឃូ工程师វិស្វករ工程师จูจวงប្រមូលផ្ដុំจูจวงหมู่จูกุมรูหมู่จูติ้งตานបញ្ជាទិញติ้งตานបញ្ជាទិញគូចាងការខូចខាតវៃសៀវការជួសជុល班次វេន标告របាយការណ៍运送ជញ្ជូនเช่าจั่วปฏิบัติการเช่าจั่วมู่ซิงโมเดลกับโหมดตาอินบล็อกปุ่มเป้าจวงเวิร์กช็อปผู้เหมือนแผนกชื่อเหรินการទទួលខុសត្រូវ